ព្រៃមិនជាទីមេត្រីទីបំផុតក្រោយសពឧក្រិដ្ឋជនមេខ្លងមានឈ្មោះអឹមសវណ្ណរិទ្ធគ្មានសាច់ញាតិអើពើយកទៅធ្វើបុណ្យស្រាប់តែចំបៃខ្មៅប្រកាសជួយធ្វើបុណ្យអោយបន្ទាប់ពីសាកសពឧក្រិដ្ឋជនបានបូជារួញក្រុមគ្រួសាររបស់ឧក្រិដ្ឋជនទាំង 3 រូបត្រូវបានមកយកធាតុកូនទៅធ្វើបុណ្យតាមប្រពៃណី លើកលែងតែធានរបស់អគ្រិតជនមានឈ្មោះថាអឹមសវណ្ណរិនដែលជាមេអគ្រិតជនក្នុងការរៀបចំគម្រោងប្លន់នេះដោយតែមិនឃើញមានក្រុមគ្រួសារណាអើពើយកធាតុរបស់គេទៅធ្វើបុណ្យឡើយឃើញភាពអនុយអធំពេញចំបៃខ្មៅបានប្រកាសចេញមុខធ្វើបុណ្យ7ថ្ងៃឲ្យសពអឹមសវណ្ណរិនដែលគ្មានសាច់ញាតិមកទទួលស្គាល់នេះ ដោយចំបៃខ្មៅបានប្រកាសលើ Facebook ដូចនេះថាប្រពៃណីទំនៀមទំលាប់ខ្មោចងាប់ទៅហើយនៅឡើយឈ្មោះស្អុយគ្មានអ្នកណាម្នាក់ដឹងថាខ្លួននឹងស្លាប់ទៅព្រោះអ្វីនៅកន្លែងណាទីណានោះទេមិនដឹងសូម្បីតែពេលវេលាថ្ងៃនេះឬថ្ងៃស្អែកថ្ងៃណាមួយតែរិទ្ធីស្លាប់ហើយខ្ញុំមិនមែនជាញាតិមិនដែលស្គាល់មិនដែលជួមបានត្រឹមតែទិញកូនដាក់ឆ្អឹង អ້ອຍនិមົນព្រះសង្ឃសូតមົນឲ្យតែប៉ុណ្ណឹងខ្ញុំសង្ឃឹមថាមិត្តដែលធ្លាប់ចូលកែវជាមួយគាត់នឹងមកជួនដំណើរគាត់ចុងក្រោយមនុស្សណាមិនធ្លាប់ខុសតែគ្នាស្លាប់ទៅហើយឆ្អឹងធាតុគ្នាគួរតែដាក់ឲ្យបានសមរម្យជាមនុស្សសង្ឃឹមថាពុកម៉ែបងប្អូននិងអហោសិកម្មឲ្យចោលដែលស្លាប់ទៅហើយសូមបីតែបងប្អូនក៏គេមិនអើពើ តែខ្ញុំមានតែការជួយរក្សាបានប៉ុណ្ណឹងគម្រមបន់7ថ្ងៃខ្ញុំនឹងនិមន្តព្រះសង្ឃសូត្រមន្តតាមប្រពៃណីនៃពិធីបន់សំបើពុកម៉ែបងប្អូនយល់ថាការធ្វើបន់ត្រូវរើសថាជាមនុស្សល្អឬអាក្រក់ជាសិនក្នុងការសម្រេចចិត្តរបស់អ្នកទាំងអស់គ្នាតែសូមធ្វើបន់ជាមួយចោលមួយក្បាលដែលគ្នាងាប់ទៅគ្មានញាតិផង នេះជា ABA របស់ខ្ញុំបើសិនជាចង់ចូលបន់ចាបន្ទាប់ពីគ្មានសាច់ញាតិមកអើពើយកធាតុទៅធ្វើបន់មេខ្លងអុក្រិតជនអឹមសវណ្ណរិនពេលនេះចំបៃខ្មៅបានចេញមុងប្រកាសធ្វើបន់7ថ្ងៃជូនដល់អឹមសវណ្ណរិនហើយក៏បានទិញកោតមួយសម្រាប់ដាក់ធានឲ្យអុក្រិតជនម្នាក់នេះផងដែរ បើសិនជាបងប្អូនមានសទ្ធាជ្រះថ្លាអាចចូលបុណ្យតាមចំបៃខ្មៅបានតាមរយៈ ABA ដែលនេះគឺជាលេខរបស់គាត់ចាហើយតេតងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានព័ត៌មានមួយទៀតដែលតេតងទៅនឹងសម្ដេចប្រកាសទាំងយប់បិទចរាចរណ៍មនុស្សពីខេត្តព្រះសីហនុទៅរាជធានីនិងខេត្តផ្សេងៗ នៅយប់ថ្ងៃទី3ខែមិនិនាឆ្នាំ2021នេះសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានចេញសារប្រកាសទាំងយប់ទប់ស្កាត់ការចលន្តរបស់ប្រជាជនចេញពីខេត្តព្រះសីហនុទៅរាជធានីនិងខេត្តផ្សេងៗទៀតក្នុងនោះសម្ដេចបានដាក់នៅវិធានការពីចំណុចសំខាន់ៗគឺវិធានការទី1បិទចរាចរណ៍មនុស្សចេញពីខេត្តព្រះសីហនុទៅកាន់ខេត្តផ្សេងគឺកាត់បន្ថយ ខិតខំទប់ស្កាត់ចលនាមនុស្សដើម្បីកុំឲ្យចាញ់ចូលដែលគ្រប់គ្រងនិងកំណត់ខ្ចប់មាត់ច្រកនៅតាមទីតាំងនានាដោយមិនអាចបិទក្រុងទាំងស្រុងឡើយដោយសារពាក់ព័ន្ធនឹងការចាញ់ចូលទំនិញតែយើងនឹងកាត់បន្ថយការចាញ់ចូលនៃចំនួនមនុស្សវិធានការទី2ជំរុញការចាក់វ៉ាក់សាំងក្នុងខេត្តព្រះសីហនុដែលក្នុងនោះអ្នកដែលអាយុក្រោម50ឆ្នាំចុះនិងចាក់ស៊ីនូវ៉ាម នឹងចាអាស្ត្រាសេនីកាសម្រាប់អ្នកមានអាយុ60ឡើងក្នុងនោះសម្ដេចបានបញ្ជាក់បន្ថែមយ៉ាងច្បាស់ៗផងដែរថាការប្រកាសបិទចរាចរណ៍មនុស្សបណ្ដោះអាសន្នពីខេត្តព្រះសីហនុចេញទៅកាន់ខេត្តផ្សេងៗនេះគឺដើម្បីទប់ស្កាត់ការឆ្លងរីករាលដាលជំងឺកូវីដ-19លើកលែងតែការចរាចរណ៍ទំនិញចេញចូលដើម្បីធានាដល់ចរន្តសេដ្ឋកិច្ច ចា៎នេះគឺជាដំណឹងក្តៅៗដែលសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានចេញសារប្រកាសទាំងយប់តែម្ដងដើម្បីទប់ស្កាត់ការចល័តចាញ់របស់ប្រជាជនដែលចេញពីខេត្តព្រះសីហនុទៅរាជធានីនិងខេត្តផ្សេងៗទៀតដោយសម្ដេចបានចេញវិធានការចំនួន2ចំណុច
គឺទី1បាត់ចរាចរណ៍មនុស្សកំអុយចេញពីខេត្តប្រសិញ្ញនុប៉ុន្តែចម្ពោះការចេញចូលទំនិញគឺមិនអាចបាត់បានឡើយទី2នោះគឺជំរុញការចាក់វ៉ាក់សាំងនៅក្នុងខេត្តប្រសិញ្ញនុអ្នកដែលមានអាយុជាង50ឆ្នាំចុះគឺត្រូវចាក់វ៉ាក់សាំងស៊ីណូហ្វាមហើយសម្រាប់អ្នកមានអាយុ60ឡើងគឺចាក់វ៉ាក់សាំងអាស្ត្រាហ្សេនីកា ការបាត់ចរាចរណ៍មនុស្សបណ្ដោះអាសន្នមកពីខេត្តព្រះសីហនុចេញទៅកាន់ខេត្តផ្សេងៗនេះគឺដើម្បីទប់ស្កាត់ការឆ្លងរីករាលដាលជំងឺកូវីដ-19ដូច្នេះអ្នកដែលរស់នៅក្នុងខេត្តព្រះសីហនុសូមចូលរួមអនុវត្តទាំងអស់គ្នាកុំប្រឆាំងទោះបីជាមានការចាំបាច់យ៉ាងណាក៏សូមគិតអំពីអាយុជីវិតខ្លួនឯងនិងអ្នកដទៃផងចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះ សូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា